ល្អតាមរយៈរបៀបលក្ខណៈធម្មជាតិហើយដែលក្នុងនោះគឺក៏ជាចក្ខុវិស័យរបស់ខេត្តក៏ឃើញថាយើងត្រូវតែទទួលយកដោយផ្អែកលើសក្តានុពលធម្មជាតិនេះយើងគិតថាយើងមានទស្សនៈនៃការអភិវឌ្ឍរបស់យើងគឺកំណត់យកការអភិវឌ្ឍគឺដោយយកវិស័យទេសចរជាស្នូលបាទរមណីយដ្ឋានតាតៃគឺជារមណីយដ្ឋានមួយស្ថិតនៅក្នុងឃុំតាតៃស្រុកកោះកុងខេត្តកោះកុងមានចម្ងាយ20គីឡូម៉ែត្រពីទីរួមខេត្តលេខ48មានទីតាំងភូមិសាស្ត្រមួយផ្នែកខាងលើជាតំបន់ព្រៃភ្នំនិងខាងក្រោមជាតំបន់ទន្លេឆ្នេរដែលភាគច្រើននៃតំបន់ទាំងពីរនេះស្ថិតនៅក្នុងតំបន់ចម្រុះសត្វព្រៃពីមក្រសោបជាទូទៅតំបន់ទាំងពីរនេះសម្បូរដោយធនធានធម្មជាតិយ៉ាងស្ដុកស្ដម្ភជាមួយទេសភាពដ៏ស្រស់បំព្រងទឹកថ្លាល្អមានជាមានផ្ទះបណ្ដែតទឹកសសកអូរ៉ាជាសសកបុរាណទូកាយៈត្រីងៀកចំការទូរ៉េនមានភាពតាក់ទាញចា៎ការប្រកបមុខរបររបស់ប្រជាពលរដ្ឋមូលដ្ឋាននេះពឹងផ្អែកលើធនធានធម្មជាតិដែលពួកគាត់រស់នៅដូចជាធ្វើស្រែចំការដំណាំចំការស្រូវដាំចា៎ការនេសាទតូចតាចនិងពឹងផ្អែកលើផលនិងអនុផលព្រៃឈើជាដើមទោះបីយ៉ាងណាក៏ដោយក៏ការប្រកបរបររបស់ប្រជាពលរដ្ឋនៅតែចាត់ជាបញ្ហាលំបាកនិងលក្ខណៈប្រឈមមុខនៅឡើយដោយមូលហេតុតំបន់ដែលពួកគាត់រស់នៅភាគច្រើនស្ថិតនៅដែនជម្រកសត្វព្រៃពីមក្រសោបដែលជាតំបន់មួយតម្រូវឲ្យមានការគ្រប់គ្រងយ៉ាងតឹងរ៉ឹងផ្នែកច្បាប់ពិសេសចំពោះការប្រើប្រាស់ធនធានធម្មជាតិនិងការប្រកបរបរចិញ្ចឹមជីវិតដើម្បីឆ្លើយតបនឹងគោលនយោបាយវិមជ្ឈការរបស់រាជរដ្ឋាភិបាលជាមួយនឹងការអភិវឌ្ឍមូលដ្ឋានលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឃុំតតៃក្រោមក្រុមប្រសាឃុំនិងប្រជាពលរដ្ឋបានខិតខំរៀបចំផែនការអភិវឌ្ឍឃុំព្រមទាំងផែនការវិនិយោគឃុំជាដើមបច្ចុប្បន្នតតៃបានបង្កើតជាសហគមន៍មួយមានឈ្មោះថាសហគមន៍ទេសចរធម្មជាតិកាលពីថ្ងៃទី4កុម្ភៈឆ្នាំ2009កន្លងទៅនេះសហគមន៍នេះបង្កើតឡើងក្នុងគោលបំណងជំរុញលើកទឹកចិត្តការចូលរួមពីប្រជាពលរដ្ឋមូលដ្ឋានចំពោះភាពទទួលខុសត្រូវលើការគ្រប់គ្រងធនធានធម្មជាតិបរិស្ថាននិងដើម្បីឆ្លើយតបតម្រូវការប្រកបរបរចិញ្ចឹមជីវិតនៅក្នុងមូលដ្ឋានរបស់ខ្លួនដោយចេរភាពរមណីយដ្ឋានតតៃបានធ្វើឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅទស្សនាយ៉ាងច្រើននៅរដូវប្រាំងនិងរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យផងដែរមានអារម្មណ៍ថាប្លែកគឺមានប្រេកឈើច្រើនហើយមានតាមដងព្រៃកោងកាងហើយនឹងមានទឹកខ្ញុំអត់ដែរម្លេះខ្ញុំទៅម្លេះលើកទី1ហើយក៏មានអារម្មណ៍ថាទីនោះប្លែកជាងគេដែរមានដើមឈើស្អាតស្អាតមានភ្នំមកតាមផ្លូវមានទឹកច្រើនមើលទៅគួរស្អាតមានអារម្មណ៍ថាសប្បាយរីករាយមែនទែនដែលបានមកដល់កន្លែងឆ្ងាយហើយមិនដែរឃើញសោះទៅមកលើកទី1នៅនឹងដែលមានភ្លៀងធ្លាក់ញឹកញាប់ភ្លៀងដែលបានអញ្ជើញចាប់ភ្ញៀវដែលបានអញ្ជើញទៅទស្សនាមានការថយចុះក្នុងមួយថ្ងៃមានត្រឹមតែក្រោម50នាក់ប៉ុណ្ណោះចំពោះអាកិតជារថយន្តដល់1000រៀល2000រៀលអាយ120សូមតតៃយើងនេះយ៉ាងអនុញ្ញោមរបស់តតៃនៅក្នុងក្រុងយើងមាន25ផ្លូវទូនិងយើងបានតាមទេសចរក្នុងឆោមី2000យើងបាន3600នាក់កានឡើងជាមុនព្រោះមានការសមានថាទីជាការកោះបន្ទឹកធ្លាក់ឲ្យសហគមន៍របស់យើងដូច្នេះថ្ងៃណាមុខគឺយើងខំអភិរក្សបានត្រឹមត្រូវប្រឹងប្រែងមានទទួលភ្ញៀវឲ្យភ្ញៀវចូលមកហើយទីតាំងទីនេះទីទីនេះខាងលោកតើសម្រាប់ភ្ញៀវជួយតម្លៃគ្រឿងយើងយកតែ5រីឯម៉ូតូយើងយកតែទេរីឯជំនេះគឺយើងយកក្នុងឡានមួយគ្រឿងម៉ូតូមួយ5ហ្នឹងទេជាមួយគ្នានេះដែររមណីយដ្ឋានខេត្តកោះកុងមួយទៀតគឺរមណីយដ្ឋានបង្កយ៉ាដែលបច្ចុប្បន្នត្រូវបានគេដាក់ឈ្មោះថាព្រៃទៀមក្រសោបស្រុកមណ្ឌលសីមាក្រុងខេមរមណីយដ្ឋាននេះសម្បូរដោយជីវៈចម្រុះដែនជម្រកសត្វអង្កាំងដ៏ក្រាស់តំបន់នេះមានសេវាកម្មដើម្បីបំពេញរបស់ភ្ញៀវទេសចររួមមានសេវាភេសជ្ជៈគ្រប់ប្រភេទការជិះតាមនិងជិះខ្ញុំចាជំនាញនៅគឺស្អាតព្រៃឈើទៀតស្អាតណាស់ព្រៃចាទៅដល់ស្រុកបរាំងបងប្អូននៅអង្គប្រាប់ថាធម្មជាតិនៅស្រុកខ្មែរគឺល្អចាមកចូលទៅទស្សនាតម្លៃនិងភ្ញៀវបរទេសតម្លៃ5000រៀលរីឯតម្លៃជិះទូកកំសាន្តវិញក្នុងមួយថ្ងៃតម្លៃពី70000រៀលទៅមួយឡងម៉ាន់ជំទប់ទី2ខុំពីមក្រសោបនៅជាកំកាំង